Phúc Lâm Sa Pư Sá Đá Sông Mà Chia Tạp Đá Tu Sá Đá Đối Tòa Tây. ព្រះករណាចុះអមចាស់ជីវលិតត្បូងប្រវត្តិសម្តេចព្រះរំលៀតព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រមបានសពព្រះចរិតស្ដេចយើងជាព្រះរាជាធិបតីភាពដ៏ខ្ពង់ខ្ពស់បំផុតក្នុងពិធីសម្ពោធអគារបណ្ណាល័យថ្មីរបស់មជ្ឈមណ្ឌលខេមរៈសិក្សាមានទីតាំងស្ថិតនៅក្នុងប្រវេណវត្តដំណាក់ក្រុងសៀមរាបខេត្តសៀមរាបនៅវេលារសៀលថ្ងៃអាទិត្យទី10ខែមករាឆ្នាំ2015យើងនឹងអញ្ជើញចូលរួមដង្ហែថ្វាយព្រះដំណើរព្រះករណាចុះអមចាស់ជីវលិតត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតក្នុងឱកាសស្ដេចយាងបំពេញព្រឹត្តិកិច្ចដ៏ដំណំនេះមានប្រវត្តិមានសម្ដេចនរោត្តមសិរីវុឌ្ឍឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនិងអ្នកម្នាងវត្តមានសម្ដេចជីវវង្សកូនសំអល់ឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងព្រមទាំងមន្
ក្នុងពេលដែលព្រះទីនាងអធំភិកចៈបានថ្វាយព្រះរាជដំណើរប្រកាសរាជអំចាស់ជាបុលត្បូងស្រេចយាងដល់ទឹកដីដបវរនៃខេត្តសៀមរាបត្រូវបានការទទួលថ្វាយព្រះរាជវឌ្ឍនៈកិច្ចស្វាគមន៍ប្រកបដោយភាពខ្ពង់ខ្ពស់ក៏ក្តៅបំផុតពីសំណាក់ឯកឧត្តមសុភិរិនទីប្រឹក្សាផ្ទាល់សម័យអគ្គមហាសេនាបតីតេជោហ៊ុនសែននាយរដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងជាអភិបាលនៃគណៈអភិបាលខេត្តសៀមរាប ឯកឧត្តមចាន់សុផលប្រធានក្រុមប្រឹក្សាខេត្តសៀមរាបព្រមទាំងមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទសន្និសីទនិងប្រជារាស្ត្រជាច្រើនរូបក្នុងខេត្តសៀមរាបព្រះរាជវត្តមានដ៏ថ្លៃថ្លារបស់ព្រះករណាជាអម្ចាស់ជីវិតលទ្ធិបងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់ប្រងសពរាជរដ្ឋីគួងប្រថាំបំពេញប្រជាកិច្ចក្នុងពិធីសម្ពោធអគារបណ្ណាល័យថ្មីរបស់មជ្ឈមណ្ឌលខេ
ព្រះបរមរាជវាំងបានប្រកាសឲ្យព្រះសង្ឃបានទទួលស្គាល់ព្រះបរមរាជវាំងបានប្រកាសឲ្យព្រះសង្ឃបានទទួលស្គាល់ព្រះបរមរាជវាំងបានប្រកាសឲ្យព្រះសង្ឃបានទទួលស្គាល់ព្រះបរមរាជវាំងបានប្រកាសឲ្យព្រះសង្ឃបានទទួលស្គាល់ព្រះបរមរាជវាំងបានប្រកាសឲ្យព្រះសង្ឃបានទទួលស្គាល់ព្រះបរមរាជវាំងបានប្រកាសឲ្យព្រះសង្ឃបានទទួលស្គាល់ព្រះបរមរាជវាំងបានប្រកាសឲ្យព្រះសង្ឃបានទទួលស្គាល់ព្រះបរមរាជវាំងបានប្រកាសឲ្យព
គឺជាការប្រោះប្រជាធាននៅការគ្រប់គ្រងដល់ខ្ពង់ខ្ពស់ចំពោះប្រធាននិងសមាជិកសមាជិកការក្រុមប្រឹក្សាភិបាលនៃមជ្ឈមណ្ឌលខេមរៈសរសាដែលបានខិតខំប្រឹងប្រែងយកអំពីកម្លាំងកាយចិត្តបញ្ញាស្មារតីនិងសម្រិទ្ធិថវិកាធ្វើឲ្យការកសាងអគារបណ្ណាល័យថ្មីនេះបានចាប់ប្រសិទ្ធិឡើងក្នុងរូបរាងដ៏ប្រណិតនិងមានគុណភាពចូលប្រងមមសម្រាប់បម្រើជូនសិស្សនិស្សិត បញ្ញវ័នមន្ត្រីជការនិងពលរដ្ឋទូទៅបានសរសើរស្រេចជ្រាវបង្កើននូវចំណេះដឹងផ្សេងៗដែលជាទុនដ៏ប្រសើរសម្រាប់ការសរសើររិនសូនក្នុងការទទួលយកចំណេះដឹងមកបម្រើសង្គមជាតិយើងបន្ទាប់ពីព្រះករណាចុះអមចាស់ជាបុលិតបងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីស្គាល់ដ៏ខ្ពង់ខ្ពស់ព្រះអង្គបានសុពរិជ្ជរតីស្ដេចយាងសំណសនាលសាសនាសុសុទ្ធបងប្អូនកូនចៅរបស់ព្រះអរិយមងព្រះអង្គបានសុពរិជ្ជរតី ស្ដេចយាងបំពេញព្រឹត្តិការណ៍ខាងផ្នែកប្រពុទ្ធសាសនានៅក្នុងព្រះវិហារវត្តដំណាក់ដែលមានប្រពន្ធនៅព្រឹទ្ធីថ្វាយគ្រឿងសក្ការៈបូជាថ្វាយព្រះពុទ្ធបដិមាដើម្បីគោរពចំពោះព្រះគុណបុណ្យដ៏ថ្លៃថ្លានៃប្រតិណត្រ័យកែទាំង៣ដែលបានជួយអប់រំទូន្មានព្រៀនប្រដៅដល់មនុស្សក្នុងលោកបានប្រព្រឹត្តតាមអំពើល្អអំពើជាព្រះកុសលផលបុណ្យដើម្បីនាំមកនូវសេចក្តីសុខសេចក្តីចម្រើនដល់បុគ្គលក្រុមគ្រួសារសង្គមជ
Thank you.
ក្នុងកម្មវិធីបន្តព្រះដេចគុណព្រះមេគុណខេត្តសិមរៀបនិងព្រះសង្ឃ5អង្គបានស្វាគមន៍ជ័យទីយន្តតោពុទ្ធជ័យមង្គលថ្វាយព្រះសពសាទុកាពរថ្វាយព្រះនាយកមជ្ឈមណ្ឌលទៅបងព្រះអង្គសពព្រះជ្រតីប្រគិនព្រះរាជទ្រព្យ ចម្ពោះព្រះសង្ឃក្នុងមួយព្រះអង្គមួយព្រះអង្គមានទាទានមួយកញ្ចំនិងបូរណាចក្រទៅបច្ច័យចំនួន200,000 រៀល